បាទជម្រាបសួរបងប្អូនទាំងអស់គ្នាបាទនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបការគូរចន្ទាលឈើដែលគេច្រើនប្រើនៅទីជនបទដែលបងប្អូនធ្លាប់ឃើញហើយហើយនេះជាចន្ទាលឈើរបស់ខ្មែរយើងតាំងពីបរមរានប្រកណ្ឋាចាស់ពីដើមក៏មានក្បួនក្បាច់ច្រើនណាស់ណាតែស្មាបយើងយើងធ្វើត្រង់ត្រង់ដើម្បីបងប្អូនមើលកំសាន្តហើយក៏ជាកំណត់មួយជាចំណេះមួយនៅក្នុងការធ្វើចន្ទាលដែរបាទឥឡូវយើងចាប់ផ្ដើមបងប្អូនគ្នាជាដំបូងហ្នឹងការធ្វើហ្នឹងគឺយើងចាប់ផ្ដើមគូសសរមុនណាសសរឈើហើយបន្តមកទៀតខ្ញុំប្រើធ្នាបខ្ញុំអត់ប្រើរនុកទេចាំនៅក្នុងវីដេអូក្រោយៗខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបការប្រើរនុករបស់ខ្មែរណារបៀបឲ្យសសររបស់ខ្មែរហ្នឹងមានពីររបៀបគឺបែបធ្នាបហ្នឹងបែបរនុកនេះដូចជារូបភាពដែលខ្ញុំដាក់មកនេះគឺបែបបុរាណហើយពីរមបុរាណនេះគឺធ្វើអញ្ចឹងបន្ទាប់មកយើងក៏ប្រើរនូតហើយបន្ទះក្តារបន្ទះក្តារនេះខ្ញុំយកកម្រាស់តែ5លីទេបន្ទាប់ពីនោះមកទៀតនេះយើងចាប់ផ្ដើមប្រសេរកដាក់មីចន្ទាយរបស់យើងបងប្អូនមីចន្ទាយរបស់ខ្មែរនេះគឺភីឈិនគឺហៀងចោតចន្ទាយឈើខ្មែរយើងចោតជាងចន្ទាយបេតុងបងប្អូនឥឡូវយើងហៅបានឃើញហើយហើយខ្ញុំដាក់ឲ្យដាក់សងខាងទៅបងប្អូននេះគឺជាការត្រាសេរកកម្មដែលត្បូងខ្ញុំត្រាសេទៅចន្ទាយយើងវាគូវាឃើញ4កម្មខ្ញុំអត់គិតថាត្រូវទេចន្ទាយខ្មែរយើងអត់យកគូណាបងប្អូនយកជំនួនសែខ្ញុំក៏សិតសាមម្ដងទៀតក៏ឃើញហើយរកឃើញទៅអញ្ចឹងនៅពេលនេះយើងរកឃើញចំនួន5កម្មនិងកម្ពស់2ទឹកមហុនហើយនេះក្បាច់ឈីបងប្អូននៅបាត់ក្បាច់ឈីចន្ទាលហ្នឹងមានច្រើនម៉ូដច្រើនម៉ាស់ឲ្យស្អាតស្អាតណាស់ខ្មែរយើងណាហើយអត់ចោលទេគីងគូបងប្អូនគីងគូក៏មានម៉ូដដែរបន្តែក្នុងគំនូរនេះគីងគូត្រង់ត្រង់អញ្ចឹងណាគីងគូហ្នឹងគឺជាអត់ដុំឈើសម្រាប់កលកំណល់ឲ្យចុងកម្មណាកុំឲ្យវារបូតធ្លាក់សម្រាប់ទុកមានទូនាទីសំខាន់ណាបងប្អូនបាទអាយបន្តមកទៀតនឹងអត់ចោលទេដុំកំណោលបេតុងដុំថ្មសម្រាប់កលជើងជាដើមបងប្អូនតែបច្ចុប្បន្នបុរាណក៏មានជើងតាងជាអីក្បោះក្បាច់ដែរហើយនេះមួយទៀតគេហៅថាតំណប់កម្មនេះសិល្បៈបុរាណខ្មែរបងប្អូនជឿនៅប្រសាទហើយបងប្អូនមើលទៅតំណប់កម្មជាដើមចាស់បុរាណបែបប្រសាទស្អាតស្អាតណាបងប្អូនអើយហើយជាជួគួរឲ្យគ្រប់ណាខ្ញុំគាត់ឲ្យយកផ្នែកខ្លះខ្ញុំគាត់អាប់ឡាយឲ្យមកមកដាក់នៅក្នុងវីដេអូយើងហើយចុងក្រោយនេះខ្ញុំក៏គូសបន្ថែមបន្លងជាទូទៅបងប្អូនចិនប្រើគោលអីចឹងណាប៉ុន្តែខ្ញុំចាំផ្លែនេះចឹងទេប្រើបន្លងប៉ុន្តែខ្ញុំឃើញនៅតំបន់ខ្លះក៏គេប្រើបន្លងយ៉ាងដែរម្ចាស់ពីដើមគាត់ប្រើបៀបលំអរណុកឈើដូចបន្លងតែផាផាយនឹងបន្លងតែឈើតែយើងឥឡូវយើងជឿនលឿននឹងប្រើបន្លងដែរទេបាទឯតតពីដាក់ប្លងហើយហ្នឹងក៏ដូចជាចោតសពគ្រប់ដែរអូផ្លេចធម្មតាមេចន្ទាណាបងប្អូនមេចន្ទាវាយើងដាក់វាមិនស្រួលទេវានឹងបុកដាក់ចូលចឹងខ្ញុំក៏តម្រឹមក្បាលរបស់មេចន្ទាទៅហើយក៏អត់ចោលដែរគិញគក់មេចន្ទាសម្រាប់ទុកបាទហើយវីដេអូយើងហ្នឹងការធ្វើហ្នឹងក៏ដូចជារួចរាល់ចោតសពគ្រប់ដែរសូមជឿនទស្សនាវីដេអូទាំងអស់គ្នាដែរបាទនេះគ្នាឡតផាជុងកយដែលយើងសម្រាប់មកស្ទុះមិញហ្នឹង
ចាំវីដេអូគាត់ខ្ញុំធ្វើដល់ជាន់ទី1តែម្ដងបាទអរគុណបងប្អូនអស់គ្នាដែលបានទស្សនាវីដេអូខ្ញុំ